រឿងព្រះអញ្ចឹងលោកតាគាត់ធ្លាប់ចេះដឹងហើយប៉ុន្តែយាយតាយាយយាយខ្លះគាត់អត់ដែលចេះរឿងព្រះទេបើអញ្ចឹងយើងស្ដាប់រឿងព្រះទាំងអស់គ្នាតើព្រះពុទ្ធនឹងមកពីណាហើយព្រះអង្គនឹងអាម៉េចទៅញាតិញោមជាពុទ្ធបរិស័ទទាំងអស់អាត្មានឹងនិទានពីរឿងព្រះនេះជូនពុទ្ធបរិស័ទយើងថ្វាយអង្គមរាល់ថ្ងៃហ្នឹងព្រះព្រះហ្នឹងមកពីណាមកញោមពុទ្ធបរិស័ទទាំងឡាយពីប្រទេសយើងកាលពីដើមឡើយជាផែនដីញោមណាដូចនៅក្នុងលំហដែលយើងកលេចមើលឃើញមេឃមើលឃើញផ្កាយរាល់ថ្ងៃហ្នឹងយើងឃើញមេឃយើងឃើញផ្កាយហ្នឹងវាជាផែនដីរបស់គេមួយមួយដែលនៅឆ្ងាយពីយើងផែនដីហ្នឹងដល់អាយុក៏វាឆេះរួចដល់ឲ្យវាឆេះអស់ទៅខ្យល់វានាំឲ្យកើតជាទឹកទឹកហ្នឹងវាកកកទៅជាដីកើតវិញអញ្ចឹងផែនដីយើងហ្នឹងតទៅមុខក៏នឹងឆេះដែរហើយអាផែនដីយើងឆេះលើកមុនដល់ឲ្យវាកើតមកដំបូងវាមានផ្កាឈូកបើផ្កាឈូកមកគុំនឹងដោះមកមានឈូកនឹងប្រមាណផ្កាប្រមាណគេថាកាប់នឹងមានប្រពុតប៉ុណ្ណងត្រាស់ដល់តែផែនដីយើងនឹងកើតឡើងមកមានផ្កាឈូក5ញោមស្រាប់តែផ្កាឈូក5ពួកព្រំគេចុះមកមើលទៅឃើញផ្កាឈូកដល់តែ5អញ្ចឹងក៏នាំគ្នាបើកផ្កាឈូកនឹងមើលទៅស្រាប់តែឃើញច្បងស្បៃត្រៃជាពមកផ្កាឈូកនឹងមួយត្រៃមកផ្កាឈូកនឹងមួយត្រៃអញ្ចឹងគេអាចដឹងបានណាគេអាចដឹងបានថាក្នុងកាប់នឹងមានប្រពុត5អង្គនឹងត្រាស់ហើយបើយើងគិតមើលទៅ5អង្គមែនតាំងពីកោនាគមនៈកកុសលភៈកសបៈនឹង3ហើយមកសមណៈគោដមយើង4នៅសល់ព្រះវិហាមួយអង្គទៀត5ប្រព្រំយកចពនឹងទៅទុកហើយដល់ប្រពុតត្រាស់មួយអង្គមួយអង្គយកចពនឹងមកថ្វាយឥឡូវដល់កើតមកចឹងទៅក៏ពុទ្ធបរិស័ទសាសនាយើងនេះកាលពីដើមមិនទាន់មានពុទ្ធសាសនាកាលនោះផ្ទៃដីសុទ្ធតែព្រៃស្រុកភូមិយើងនៅជាទឹកឡើយទេអត់ទាន់កើតទេកាលនោះកើតមុនគេគឺខេត្តតកែវស្រុកអង្គរបុរីដេញទៅខាងបាភ្នំហើយយើងធ្វើតែកន្លែងទឹកទេបើកសពៅបើកអីកាត់តាមស្រុកយើងហ្នឹងកាលនោះនៅក្នុងប្រទេសយើងភាគខាងជើងពិភពលោកយើងនៅក្នុងតំបន់អាស៊ីភាគខាងជើងមានភ្នំមួយធំខ្ពស់គេហៅភ្នំហេម៉ាឡ័យនៅនឹងជើងភ្នំនឹងមានសុទ្ធតែព្រៃភ្នំដើមឈើនិងព្រៃហឹមពៀនព្រៃហឹមពៀនមានផ្លែឈើស្រាប់ស្រាប់ដុះពេញនឹងណានាចូលទៅបានហូបចុកគ្រួណាស់មានទលេមួយបក់ចេញមកពីព្រៃភ្នំហឹមពៀននឹងកាញ់កាញ់ចេញមកនៅនឹងមាត់ទលេស្ទឹងឈ្មោះរ៉ាប់ទីនឹងមាននគរតូចមួយឈ្មោះនគរកបលពតស្ដេចសោយរាជនៅនគរនឹងឈ្មោះប្របាទសុធោតនៈនិងសរិមហាមាយានឹងរឿងដើមស្រាប់តែពពោធិសត្វនៃយើងនឹងកសាងបារមីស្លាប់កើតជាមហោសថកើតជាវេសន្តរស្លាប់ពីវេសន្តរទៅក៏ទៅកើតនៅក្នុងឋានដោះសត្វឯនោះឈ្មោះសន្តតិទេវបុត្រពិចារណាមើលមកខាងក្រោមអាត្មាអញគួរនឹងចុះមកត្រាស់ជាពុទ្ធហើយនៅអញ្ចឹងពុទ្ធដែលចុះមកពិចារណាមើលបញ្ចវិលោកណៈ5សិនមើលទ្វីបមើលតកូលមើលមេដាបៃតាមើលកាលអីចឹងសិនដល់ចឹងទៅបានថាដូចសពថ្ងៃហ្នឹងវាមិនទាន់ដល់កាលត្រូវពុទ្ធត្រាស់អត់មានពុទ្ធណាចុះមកត្រាស់ទេស្រាប់តែកាលនោះព្រះអង្គពិចារណាមើលតកូលមើលទ្វីបទ្វីបត្រូវចុះមកចំពោះទ្វីបបើកាលកាលមនុស្សមានអាយុលើសពី20000ឆ្នាំទៅក៏មិនចុះហើយមនុស្សអាយុក្រ100ពេកហ្នឹងក៏មិនចុះអញ្ចឹងចាប់ត្រឹមខ្ទង់មនុស្សអាយុ100ប៉ុន្តែសពថ្ងៃហ្នឹងវានៅប៉ុណ្ណឹងគេថាខ្ទង់មនុស្សអាយុ100ដែរដល់ចឹងទៅមើលមេដាមិនមែនមកកើតមេដាណាជាស្រីអាឡិអាឡក់អីមិនមានសិលនោះទេហើយមើលកាលមើលទ្វីបមើលមេដាបីដាយរួចស្រេចចឹងទៅព្រះអង្គក៏ចុះមកនិយាយពីកាលនោះសធោតនៈនឹងនិងសរិមហាមាយាជាភរិយាស្វាមីជាស្ដេចនឹងក៏ស្រាប់តែថ្ងៃមួយនោះថ្ងៃឧបោសថដូចញាតិញោមសមាទានឧបោសថចឹងសរិមហាមាយាសមាទានឧបោសថរួចស្រេចហើយស្រង់ទឹកស្រង់អីទៅយប់ហ្នឹងក៏ទ្រង់ផ្ទុំគឺដេកទេញោមណាសម្រានទៅក៏ស្រាប់តែយល់សពឃើញណែចក្រឡោកកបាលទាំង4ហ្នឹងមកយកនាងទៅព្រៃហឹមពៀនទៅងូតទឹកស្រះតោក្រណីងូតហើយនាំឡើងទៅលើភ្នំមាសភ្នំប្រាក់ក៏សម្រាននៅវិសវណ្ណវិមានសវណ្ណប្រាសាទនោះទៅផ្ទុំលក់នៅលើនងទៅទៀតស្រាប់តែមានតម្រៃសមួយអស់ចុះមកបតិសិនជុំវិញ3ជុំហើយប្រមោយតម្រៃនឹងកាន់ផ្កាឈូកស្រាប់តែមកចូលពោះនាងក្នុងខាងស្ដាំដល់តែមកចូលទៅភ្ញាក់ព្រលឹមឡើងស្រេកមហាមាយាក៏និយាយរឿងហ្នឹងប្រាប់ដល់សធោតនៈបបាទសធោតនៈហ្នឹងក៏ឲ្យហោរាគុណគូមើលទៅដឹងថាអូមានកូនមួយកូននឹងប៉កែណាតែកើតឡើងមកហើយជាមហាបុរសលើសគេលើសឯងលើពិភពលោកញោមមកគ្រាន់តែអញ្ចឹងចាប់បដិសន្ធិហ្នឹងចាប់បដិសន្ធិហើយ ក្នុងឆ្នាំរកាក្នុងឆ្នាំរកាថ្ងៃពហោះបដិសន្ធិឆ្នាំរកាថ្ងៃពហោះខែអាសាឍបដិសន្ធិទៅស្រាប់បច្ចៈតឡោកបាលទាំង4ស្ដេចកវេរៈថតរដ្ឋវិរូបខវិរុលហកកាន់ដាវមកឈរយាមរាល់ថ្ងៃក៏យើងមើលអត់ឃើញទេហៅទេវតា10000លោកធាតុញោម10000ចក្រវាលមកជួយការពារហ្នឹងអញ្ចឹងមាននៅក្នុងកូនហ្នឹងនៅក្នុងផ្ទៃ10ខែណាញោមទេវតាការពារចនិចរហូតដល់ទៅពេលគ្រប់ខែត្រូវប្រសូតសម័យថ្ងៃនោះឯងនាងចង់ទៅស្រុកកំណើតនៅខាងនគរទេវតហៈដែលជាប់ព្រំប្រទល់គ្នាហ្នឹងក៏បានរៀបចំស្រីស្នំក្រុមការទាហានសេនាអីសពបែបយ៉ាងក្បួនហែទៅទៅដល់កដាលផ្លូវជាប់ព្រំប្រទល់នគរទេវតហៈនិងនគរកបលពស់នោះបើយើងគិតនាឡិកាយើងសពថ្ងៃប្រហែលម៉ោង9ម៉ោងលោកបិណ្ឌប្រាប់តែនាងមានបតីចង់សម្រាកនៅក្នុងព្រៃនឹងសិនដល់ឲ្យចង់សម្រាកទៅព្រៃនឹងសុទ្ធតែដើមរាំងដើមសាលព្រឹកដើមសាលព្រឹកដែលខ្មែរយើងតែងតែហៅថារាំងភ្នំរាំងភ្នំប៉ុន្តែហៅតាមគេថាសាលព្រឹកនោះសុទ្ធតែដើមហ្នឹងស្រាប់តែពនាងនឹងមានបតីចង់តោងមេឃរាំងក៏លើកវាមិនរួចលើកដៃដូចមិនរួចដូចថាមនុស្សប្រុងប្រសូតបត់នោះអាដើមរាំងនោះវាទុនមេឃមកទុនមកពនាងតោងទៅពួកសេនាភិលៀងទាំងអស់ដឹងថាពនាងប្រុងប្រសូតបត់ឥឡូវយកវាំងនួនទៅបាំងជុំវិញហើយនាំវាថយចេញមកខាងក្រៅពេលនោះពនាងប្រសូតបត់មែនថ្ងៃចិត្តត្រង់ក៏បានប្រសូតនៅចំនគរនោះញោមមកទេវតាប្រអិនប្រព្រំផ្អើលមកប្រក្រឹកប្រព្រំសធាវាសព្រំចុះមកទាំង4នាក់ចុះមកដល់ទៅបានយកបណ្ដាញនេះមកទ្រព្រះអង្គព្រះអង្គគង់នៅក្នុងផ្ទៃគង់ប្រភ្នែនមនុស្សយើងកាលនៅក្នុងផ្ទៃបែរខ្នងមកមុខបែរមុខទៅក្រោយហើយអង្គុយខ្វិនដល់ព្រះអង្គពេនភ្នែនដូចរូបព្រះអញ្ចឹងហើយបែរប្រភពមកខាងមុខបែរខ្នងទៅខាងខ្នងដែរដល់ព្រះអង្គប្រសូតដូចជាងជើងចុះអញ្ចឹងព្រំនឹងក៏យកកច្រែងមាសណាបណ្ដាញមាសយកមកត្រង់អញ្ចឹងទៅស្រាប់ចាក់ត្រឡប់កបាលទាំង4នឹងត្រង់យកពីទទួលយកតពីប្រព្រំទៀតហើយក៏ស្រាប់តែទេវបុត្រមួយកាន់កែវ7ប្រការទេវបុត្រមួយកាន់គ្រឿងស្បែកជើងមានមកស្រេចមកបងញោមស្បែកជើងមកពីឋានសួគ៌មកយកមកប្រគេនថ្វាយក្នុងពេលនឹងរួចស្រេចចឹងទៅក៏ស្រាប់តែកក្រឹកអោឡារឹកស្រីភីលៀងស្រីស្នំទទួលយកពីដៃទេវបុត្រព្រឹត្តិការណ៍ហ្នឹងកាលនោះណានានៅនោះបានឃើញទាំងអស់ដែលយើងមិនដែលឃើញទេវតាប្រអិនមកព្រំទេប៉ុន្តែថ្ងៃហ្នឹងគេឃើញទាំងអស់គ្នាហ្មងស្រាប់តែវាលេចចេញតទឹកមកពីលើមកមកគូមកតែមកខ្ញុំមិនដឹងថាចេញពីត្រឹមណាមកឃើញតមកមកគូមកខាងទឹកក្តៅមកខាងទឹកត្រជាក់ពួកស្រីស្នំនឹងក៏បានលៀងជំរះមន្ទិលកនឹងសពយ៉ាងដាក់កូននឹងចុះផុតពីដៃពុកទៅឈរលើដីឈរនឹងទាំងកូនខ្ចីនឹងឈរនឹងហើយព្រះអង្គបែរប្រកាសទៅខាងជើងឈានដើរ7ជំហានក៏លើកម្រាមដៃឡើងស្រែកអកោអាមាស្មឹងលោកកាសអកោអាមាស្មឹងជាតិថាសានោះថាអាត្មាអញជាកំពូលលើលោកអាត្មាអញជាបរោះចម្បងជាងគេលើលោកជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញហើយគ្រាន់តែស្រែកបានតែប៉ុណ្ណឹងហើយក៏បានកូននឹងក៏ទុនល្បិចល្បក់ទៅវិញទៅខ្លាចជាកូនខ្ចីដូចធម្មតាចឹងទៅហេតុអស្ចារ្យគេបានឃើញតទឹកគេបានឃើញទេវតារាប់សែនកោតគឺថា10000ចក្រវាលមកជុំទឹកក្នុងទីនោះមកជួយឲ្យពលសពសាធុការព្រះអង្គចឹងបានយើងមានជំនឿផ្ការាំងភ្នំកាលណាជ្រុះមកគេទៅរើយកមកធ្វើឆ្នាំកូនខ្ចីណាមានផ្ទៃពោះគេដាំហូបទៅដល់ប្រសូតបត់មកប្រសូតស្រួលពីព្រោះក៏មានដាវព្រះអង្គគ្រាន់តែតោងមែងនឹងផងប្រសូតស្រួលហើយតំនយើងយើងមកដាំផឹកនឹងបកែប៉ុណ្ណាបានគឺជំនឿចឹងនោះចាប់ពីប្រសូតនឹងរួចស្រេចមកថែទាំសពបែបយ៉ាងយោមកទៅយកព្រាមមកទាយ108នាក់ណាណាបកែជាជំនាន់នោះហោរាណាបបៃតាហ្នឹងយកហោរាមក108នាក់យកមកទាយហោរាមកចាប់ដៃចាប់ជើងមើលកាយ៉ៅមើលអីទៅទាយថាព្រះអង្គមានពីរផ្លូវបើទៅបួសបានត្រាស់ជាពុទ្ធហើយបើសិនជាមិនទៅបួសទេនៅគ្រប់គ្រងប្រទេសនឹងបានជាស្ដេចចក្រពត្តិគេជំរឿសព្រាមនឹងចេញអស់នៅតែជើងខ្លាំងជាងគេ8នាក់8នាក់ហ្នឹងប្រកែទាយប្រាប់តែអ្នក7នាក់នោះនៅតែប្រកាន់ពីរផ្លូវដដែលថាបើនៅជាស្ដេចហ្នឹងបានស្ដេចចក្រពត្តិហើយបើសិនជាទៅបួសទៅបានត្រាស់ជាពុទ្ធអញ្ញាតោដាញ់ខ្ញុំក្មេងជាងគេលើកម្រាមដៃមួយហ្មងថាអត់ទេពុទ្ធនឹងបានត្រាស់ជាពុទ្ធព្រះអង្គនឹងបានត្រាស់ជាពុទ្ធតែមួយមុខទេគេដាច់ចឹងក៏ស្រាប់តែប្របានធូតនៈសួរថាចុះអាម៉េចបានជាត្រាស់ជាពុទ្ធថាមកពីព្រះអង្គបានឃើញទេវទូតជាទេវទូតហ្នឹងស្អីទៅថាមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់និងភេទអ្នកបួសគ្រាន់តែលឺតែប៉ុណ្ណឹងចាប់ពីថ្ងៃនោះមកទៅធូតនៈនឹងហាមផ្ដាច់មិនឲ្យមនុស្សចាស់ទៅចិត្តកន្លែងព្រះអង្គខ្ញុំអត់ឲ្យឃើញទេណាអញ្ចឹងហាមមិនឲ្យឃើញមនុស្សចាស់មនុស្សឈឺទេខ្លាចព្រះអង្គទៅបួសស្រាប់តែពនាងត្រេមហាមីយានោះ7ថ្ងៃក៏ស្លាប់ទៅស្លាប់ទៅទៅកើតឋានសួគ៌ទៅចឹងបានជាមានក្នុងធម៌ញាតិញោមសូត្រហ្នឹងណាត្រេមហាមាយាហ្នឹងស្លាប់ចោលកូនទៅនោះ 7ថ្ងៃហើយ។ នាងបជាបតិកោតមីហ្នឹងក៏យកណា កោតមីហ្នឹងក៏បានយកទៅធ្វើមេដោះចិញ្ចឹមរហូតដល់បជនហ្នឹងគ្រប់7ឆ្នាំ។ ទីកាលនៅតូចហ្នឹងវាមានរឿងចេះមួយទៀត។ ថ្ងៃមួយស្ដេចនឹងធ្វើច្រត់ប៉ណ្ណឹងកលហ្នឹង ក៏បានទាំងហែទាំងព្រះអង្គហ្នឹងយកទៅជាមួយដើមព្រីងធំសាខាមួយ មានមេឃតឆឹងតឆី ក៏បានដាក់តែនសាយនាក្រុមដើមព្រីងហ្នឹងឲ្យព្រះអង្គទុំក្រុមដើមព្រីងហ្នឹង កំពុងតែផ្ទុំលក់ស្រួលអញ្ចឹងណាញាតិញោម។ ហើយគេជ្រត់ប៉ណ្ណឹងកល ពួកភីលៀងសេនាឃើញតែកុមារនឹងផ្ទុំលក់ ហើយរត់ទៅមើលគេជ្រត់ប៉ណ្ណឹងកលអស់ ព្រះអង្គបើកភ្នែកឡើង អត់មានសេនាភីលៀងអី ទាំងកូនក្មេងនេះចេះឡើងអង្គុយហ្មង ឡើងអង្គុយពេនភ្នែនពេនភ្នែនសមាធិពិចារណាបានសម្រេចហ៊ានអញ្ចឹង។ បានយើងញោមមើលមនុស្សខ្លះមាននិស័យកូនក្មេងតូចតូចខ្លះ ព្រះលោកសាធុសាធុ ចេះលើកដៃថ្វាយអង្គម។ ថ្ងៃមុនមាននិយាយមួយមកប្រាប់អាត្មាថា ពីដើមគ្រាន់តែចេះលើកដៃសាធុទេ ស្រាប់តែថ្ងៃនេះមិនដឹងអាម៉េចមកដល់ភ្លាមមុខព្រះឲ្យសាធុមួយ មិនសាធុទេ លើកណែលិចជង្គង់ក្រឹបថ្វាយអង្គមស្រួលបួល ហើយបានសាពះអីស្រួលបួល។ បានថាហ្នឹងមនុស្សមាននិស័យពីក្មេង ព្រះអង្គធ្លាប់មាននិស័យមកតែបចេះសមាធិបានសម្រេចញោម ហើយបានបឋមឈានហាក់ដូចជាដែតតែសែតឡើងផុតពីដីអញ្ចឹងណា។ ផ្អើលពួកភីលៀងរត់មកមើលព្រាប យកតំណែងនឹងទៅថ្វាយសភោតអ្នកសភោតអ្នករត់មកថ្វាយអង្គមកូនហ្មង ឃើញកូនទៅចេះសមាធិពីតូចហ្នឹងមកប្រភ្នូលមកសា។ ដល់អាយុ7ឆ្នាំ ប្របាទទៅតអ្នកសួរគេថា ចុះក្មេងអាយុប៉ុណ្ណឹងចូលចិត្តលេងអីណោះ? គេថាចូលចិត្តលេងទឹក។ បើចឹងជីកស្រះឲ្យលេង ជីស្រះឲ្យលេងទឹកក្តៅដល់អាសនារបស់សកទេវរាជ បាននោះប្រើវិសកម្មទេវបុត្រមកនិមិត្តស្រះថ្វាយ បានស្រះនឹងថ្វាយចឹងទៅ។ ដល់អាយុ16ឆ្នាំ កសាងប្រាសាទឲ្យ3ប្រាសាទ មួយនោះសម្រាប់នៅក្នុងហេមន្តរដូវមាន9ជាន់នោះ អានឹងហេមន្តរដូវរដូវធ្លាក់អន្សើម រដូវរំហើយ9ជាន់ ហើយប្រាសាទមួយទៀតនៅក្នុងកំហារដូវហ្នឹង7ជាន់ គឺរដូវក្តៅ ប្រាសាទមួយទៀតសម្រាប់នៅរដូវភ្លៀងហ្នឹងមានកម្ពស់5ជាន់ រដូវវស្សានៅចឹងទៅ។ បានប្រាប់ឲ្យតំណឹងទៅរហូតទៅដល់នគរគ្រប់នគរទាំងអស់ នគរណាមានកូនក្រមុំយកមក ពីព្រោះព្រះអង្គអាយុ6ដល់10ហើយ ឲ្យទៅនគរណាមានកូនក្រមុំយកកូនក្រមុំមក ដើម្បីបង្ហាញវប្បធម៌ឥណ្ឌាគេចឹង។ គេរើសកូនក្រមុំមកទៅ គេឲ្យកូនប្រុសហ្នឹងដើរមើលស្រឡាញ់មួយណា ឲ្យកម្រងផ្កាទៅនៅក្នុងទៅនឹងរៀបអភិសេកចឹងណាញោមណា។ ដល់តែពួកស្ដេចដតីថា កូនស្ដេចនោះវាបានតែរូបស្អាតទេ រូបល្អទេ គាត់គ្មានចេះអីទេ។ បានពពោធិសត្វនឹងឲ្យចំណឹងប្រាប់បបីដាថាឲ្យទៅប្រាប់គេវិញទៅ បើកកម្មវិធីប្រឡងរិទ្ធ។ ដល់ចឹងគេមានធ្នូនោះ គេហៅថាធ្នូនឹងទងន់ធ្ងន់ណាស់ ធ្នូនឹងប្រហាសធ្នូណាញោម អត់មាននរណាលើករួចទេធ្នូហ្នឹង ហើយបើនរណាមានបុណ្យមានប្រកែលើកធ្នូនឹងបាញ់បាន។ ស្ដេចទាំងអស់មកមើល ប្រាប់តែគេលើកអត់រួចទាំងអស់ កូនស្ដេចព្រះអង្គទៅលើកធ្នូនឹងឡើងយកមក លើកដោយធូលហែង ហើយចាប់ធ្នូនឹងបាញ់សំលេងឬដូចផ្ទះក្រាំងក្រាំងគ្រូក្រាំងទៅ ស្ដេចទៅភ័យភ្ញាក់នឹងសំលេងនោះអស្ចារ្យណាស់។ បានថាយីព្រះអង្គមានរិទ្ធប្រកែ។ ដល់អញ្ចឹងក៏បានយកកូនក្រមុំមកញោមមក គ្រាន់តែកញ្ញាកាលនោះ40000នាក់យកមករើស ប៉ុន្តែ40000នាក់រើសអត់បាន អត់ស្ដត់មាននិស័យ អ្នកខ្លះមិនដែលធ្វើបុណ្យ អ្នកខ្លះមិនដែលធ្វើសិលអីចឹងណា គ្រាន់តែថាបានម្ដងនិយាយមេត្តាពីស្ដេចចឹង ប៉ុន្តែអត់មានសន្តមបនិស័យក្នុងខ្លួនឯមកនោះ រើសទៅបាននាងពំពាណែ ឲ្យកម្រងផ្កាទៅពំពា ក៏រៀបអភិសេកចឹងទៅ ឡើងគ្រប់គ្រងស្រុកហ្នឹងនៅក្នុងឆ្នាំឆ្លូវខែកដឹកថ្ងៃអាទិត្យ បានអភិសេកអភិសេក។ ប៉ុន្តែនៅតែប៉ុណ្ណឹង នៅតែគេលាក់ មិនតតែឃើញមនុស្សចាស់មនុស្សឈឺស្លាប់ទៀតញោម អត់តតែឃើញទេ។ ដល់តែយូរយូរទៅនឹកអស់សោះ បើព្រះអង្គឲ្យនៅតែក្នុងវាំងមិនឲ្យចេញ ឃើញមនុស្សម្នាហើយ ដូចយើងរាល់ថ្ងៃនៅតែផ្ទះមិនដែលចេញមើលពិភពលោកសង្គមជាតិ មិនដឹងថាណានាសុកទុកណានាសុកទុកយ៉ាងណា កំសត់អីយ៉ាងណាទេ។ បើយើងអាសាដើរបាន យើងដឹងថាស្រុកណាពិបាកជាងស្រុកណា យាយណាកំសត់ជាងយាយណា។ ពពុទ្ធិសត្វចងចេញឲ្យរៀបចំអាមាត្យហ្នឹងរៀបចំចេញដំណើរទៅដើរពពៀតសួនច្បារម្ដងញោម ឲ្យគ្រាន់តែចេញទៅភ្លាមនោះ ព្រំទេវតានៅសធាវិព្រំ ទេវតានឹងចុះមកនិមិត្តទៅ មកនិមិត្តធ្វើជាមនុស្សចាស់ដើររុយកាត់ពីមុខទៅ ហើយពពោធិសត្វមិនដែលឃើញមនុស្សចាស់ផង ឆ្ងល់នេះស្អីគេចេះហ៎ ឆានមាតស្អីគេហ្នឹង អាឆានណាហ្នឹងមិនដែលឆ្លាតអីផង ល្ងងដែរ ប៉ុន្តែថ្ងៃហ្នឹងមិនដឹងមិនឆ្លាត។ គេថាអ្នកប្រព្រំទេវតាហ្នឹងបញ្ចូលចិត្តធ្វើឲ្យចេះអញ្ចឹង ទេវតាហ្នឹងបញ្ចូលចិត្តឲ្យចេះ ប្រាប់បញ្យល់ប្រាប់បងហើយ មនុស្សចាស់ហា មនុស្សចាស់បើចាស់ហ្នឹងអាម៉េចហា យើងនឹងឯងចាស់អញ្ចឹង បន្តិចទៀតទៅចាស់ដូចតែគេអញ្ចឹងដែរ អូអញ្ចឹងយើងនឹងចាស់ក៏បីតាយើងចាស់អញ្ចឹងដែរមែនទេ ហ្នឹងហើយ តិចអត់ផុតពីចាស់អញ្ចឹងដូចគ្នា យីទៅចាស់អញ្ចឹងយើងតិចទៀតចាស់ ភ័យទៅហ្មង តាមលេងថាឲ្យសម័យមានដូចភ័យហ្មង អូអត់ទេ។ ត្រឡប់មកវិញ4ខែក្រោយ ចង់ទៅលេងមួយសាទៀត ឲ្យបកទៀតទៅមួយសាទៀត ប្រាប់ទៅដល់ឃើញមនុស្សឈឺម្ដង អត្រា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 មកទៅឈឺក្អកផងអីផងឲ្យជួយស្អីគេនោះតាមមនុស្សឈឺឈឺនឹងអាម៉េចបងហើយពីមុនចាស់ដូចយើងឃើញហ្នឹងដល់ផុតពីចាស់មកឈឺអញ្ចឹងយើងគិតអត់ផុតទេបងនៅពិបាកចិត្តអញ្ចឹងយើងក៏ឈឺប្របីដែរយើងក៏ឈឺអញ្ចឹងដែរណោះពិបាកចិត្តទៀតត្រឡប់មកផ្ទះមកវាំងទៀត4ខែក្រោយទៀតទៅមួយជើងទៀតប្រាប់តែមនុស្សឈឺហ្នឹងវាស្លាប់ដេកហាមស្ពីងដែរមានខ្មាតចុះលេងក៏មានមួយត្រើលេងអញ្ចឹងខ្ញុំណាតាមគំនូដល់អញ្ចឹងយីអានឹងស្អីទេអានឹងស្លាប់អាស្លាប់មកចឹងនឹងហើយស្លាប់ដល់តែយើងទាំងអស់គ្នាហ្នឹងគាត់ទៅចាស់ស្លាប់ចឹងក៏យកផុតយីដល់ចឹងភ័យអូចឹងយើងរស់នៅរាល់ថ្ងៃហ្នឹងដើម្បីទីបំផុតស្លាប់អញ្ចឹងថានឹងហើយកិច្ចមិនផុតពីស្លាប់ចឹងបងពិបាកចិត្តតែលើរោមទៅចូលបាយណាចេញឲ្យផុតពីស្លាប់ណោះ4ខែក្រោយទៀតទៅមួយជើងទៀតប្រាប់តែឃើញភេទអ្នកបួសទេវតានិមិត្តទៀតនិមិត្តឲ្យឃើញលោកក៏សួរចុះស្អីគេនោះហ៎ថានឹងអ្នកបួសអ្នកបួសហ្នឹងអាម៉េចអ្នកបួសហ្នឹងគេចេញចាស់មានតែផ្លូវហ្នឹងទេដើម្បីរត់រត់កិច្ចពីចាស់គឺស្លាប់បានអញ្ចឹងព្រះអង្គនឹកឃើញយោបើអញ្ចឹងមានអាត្មាអញបួសគិតចង់បួសត្រឡប់មកវិញត្រង់ទឹកត្រង់អីចឹងទៅស្រាប់តែលឺតំណែងឯណោះខាងនាងពំពីឯណោះប្រសូតបត់ដល់ប្រសូតបត់ទៅពួកពីលៀងសេនាគេមកប្រាប់ណាបរិជាបរោះបងអើយបងតានាងប្រសូតបត់ហើយអីហ្នឹងលឺតែប្រសូតបត់នឹកឃើញហ្មងអូរាហូតោងខអញទៀតហើយចំណងដ៏ធំជាប់អញទៀតហើយពាក្យថារាហូរាហូបកែតោងអញ្ចឹងខ្ញុំណាគេថារាហូជាចំណងធំតោងខអញទៀតហើយអាអ្នកមហាស្លឹកមកវាស្ដាប់មិនបានលឺតែពាក្យរាហូរាហូរត់វឹងទៅវិញទូពនាងពងពាព្រះអង្គណែពនាងព្រះអង្គថាឲ្យដាក់ឈ្មោះថារាហុលអើក៏ដាក់ឈ្មោះរាហុលជាប់រាហុលរាហុលមកអញ្ចឹងតាមពិតព្រះអង្គធ្លាត់មាត់ឯថាអូរាហូចំណងដ៏ធំតោងកអញក៏ហៅរាហុលជាប់មកដល់តែយប់ហ្នឹងព្រះអង្គនឹកថាមានទៅបួសទេក៏បានស្រង់ទឹករួចស្រេចទៅក៏ផ្ទុំពីល្ងាចឡើងញោមកស្រីស្រីស្រីរបាំនាំគ្នាមកលេងមានដេញមានដុំមានប្រគុំមានផ្លុំមានកោតមានពិនទៀតអានិតមានកងមានកមានត្រមានជាបៃមានខ្មោះមានខំនាងខ្លះរំនាងខ្លះច្រៀងអូកំសាន្តសប្បាយណាស់ឲ្យទៅគេស្ដាយទៅញោមប្រាប់ទៅដល់តែពេលយប់កដាលអាត្រៀតបន្តិចទៅពួកនាងនាងហ្នឹងគេងុយដេកគេគេដេករាល់យប់នោះដល់តែគេដេកទៅត្រឡប់ត្រលិនញោមខ្លះរបូតខោអាវពីខ្លួនខ្លះកកាត់ខ្លះកផ្ងាខ្លះពោសបោហូរទឹកមាត់អីអាក្លែកអាខ្លះអានេះក៏បានដឹងខ្លួនវាអត់ល្ងយយូរដល់កដាលអាត្រៀតក្នុងបច្ឆមយាមព្រះអង្គភ្ញាក់ឡើងមកក៏លេចឃើញអញ្ចឹងប្រាប់តែកើតសង្វេគយីអញដូចនៅកន្លែងព្រៃក្នុងវាំងនេះដូចព្រៃចោលសាកសពពិចារណាឃើញសាកសពដែលស្លាប់ទៅឃើញមានខ្ទុះហូរចេញតាមមាត់មានអីចឹងហ៎ប្រាប់តែឃើញនាងនាងដេកមានទឹកមាត់មានអីអឺអញដូចឃើញនៅកណ្ដាលព្រៃគេចោលសាកសពសង្វេគត្មងនៅឃើញតែចង់ចេញទៅបួសហ៎ទៅបានហៅឆានៈឆានៈនោះដេកខ្ចប់ខ្លួននឹងកណាត់មួយទៅដាស់ឆានៈឡើងឲ្យទៅរៀបចំសេះរៀបចំសេះព្រះអង្គនឹកថាចូលទៅលាកូនសិនកូនទៅកើតបាន7ថ្ងៃឥឡូវទៅលាកូនសិនដល់ឲ្យចូលទៅពនាងពំពៀបណែណែទុំទៅដាក់ដៃកងទៅលើកូនហ្នឹងដាក់ដៃមួយធ្វើខ្នើយហើយដៃមួយហ្នឹងអោបកូនហ្នឹងអញ្ចឹងទៅហើយខ្ញុំធ្លាប់ឃើញនៅក្នុងធម៌បទលោកតូទៅខ្ញុំចង់ចេញទៅប្រាប់ធម៌បទហ្នឹងចង់ចេញទៅប្រាប់កូនទៅលាកូនក៏ដល់ទៅឃើញពនាងហ្នឹងខ្ទុំអញ្ចឹងតែតែហ៊ានទៅលើកូនថាខ្លាចចលោកញាក់ពនាងហ្នឹងអាខានបានទៅបួសអញ្ចឹងលាសិនណាចាំថ្ងៃក្រោយចាំត្រឡប់មកជួបគ្នាឡើងទៅលើខ្នងសេះហ្នឹងឆានៈតោងកតុយសេះបជាសេះឲ្យទៅទៅមកសេះហ្នឹងឈ្មោះកន្តកៈនៅខ្នង8ដណ្ដប់ហាប់នោះណោនៅទេវលោកឯនោះឋានជាន់ទី6បរៈនិមិត្តបសាវថៃនោះមានទេវបុត្រមួយអង្គចិត្តបាបចូលចិត្តចាញ់ចាលចុះមកវឹងហ្មងមកដល់គាត់ថានេះសធាត់កុំទៅ7ថ្ងៃទៀតនេះសម្បត្តិស្ដេចចក្រកើតឡើងណាទៅធ្វើអីកុំទៅកុំទៅបួសព្រះពុទ្ធសាសនាថាណែនេះយើងដឹងហើយប៉ុន្តែយើងមិនអាល័យទេចឹងក៏ចេញទៅញោមមកយប់ហ្នឹងសេះហ្នឹងមកលឿនណាបំផាយផុតនគរ3ទៅដល់មានស្ទឹងមួយទួឆាណាហ្នឹងគេស្ទឹងអីថាស្ទឹងអាណោមាបបឆ្លងស្ទឹងបសេះលុយទឹកឆ្លងដល់ក្រោយមកខាងឈប់នៅតំណែងណាឈប់នៅតំណែងឃើញភ្នោខ្សាច់ស្រួលនោះក៏ឈប់នៅតំណែងភ្លឺស្រាំងស្រាំងល្មមចឹងទៅក៏បានឈប់នៅតំណែងដោះគ្រឿងសម្លៀកបំពាក់វិចចប់ណាឆាណាណែយកគ្រឿងសម្លៀកបំពាក់នេះយកទៅថ្វាយដល់សធោតនៈជាប្របីដែរចឹងណាហើយទូតាមដំណើរទៅយើងនឹងទៅបួសហើយបើបានត្រាស់ដឹងគង់ទៅត្រឡប់មកវិញទៅស្វែងរកធម៌ឆាណានោះពិបាកចិត្តឯងហើយគេឲ្យថែអាសាកូនគេឥឡូវនាំកូនគេមកបួសឲ្យទៅតែឯងនេះគេពិបាកចិត្តដល់នេះហើយគេឲ្យនៅមើលកូនគេឥឡូវឲ្យកូនគេមកបួសបានឯងអ្នកជូនមកទៀតនឹងវល់រឿងធំគេអាប្រវិចខោអាវនឹងទៅដឹកសេះនឹងទៅលែងជាដឹកទៅសេះនឹងក៏ស្ដាយទៀតសេះនឹងស្រឡាញ់ព្រះអង្គដល់ឲ្យទៅតែឯងបាត់ព្រះអង្គសេះដើរបដើគិតបដើនឹកព្រះអង្គបដើគិតប្របាក់ចិត្តបែកទ្រុងស្លាប់កដាលផ្លូវទៅទៅកើតជាទេវបុត្រឯណោះទៅសេះនឹងទៅកើតទៅបើគិតមកឥឡូវមិនទាន់បានមួយខែដែរហ្នឹង ទៅកើតជាទេវបុត្រទៅឈ្មោះថាកណ្ដកទេវបុត្រឆានៈក៏យកតំណែងនឹងមកទូដល់សុធោតនៈទៅញោមឲ្យពនាងទុំទាសោកស្ដាយណាស់ដល់ចឹងទៅក៏ស្រាប់តែព្រះអង្គឯនេះស្រាប់តែចង់កាត់សក់កាត់អីហ្នឹងក៏លើកដៃឡើងច្បូតសក់ទៅលើយកដាវមកកាត់ប៉ាត់ទៅបោះទៅលើបានមកដល់តាន់ភ្លាមបានយកប្រអប់នេះមកដល់ត្រសក់នឹងជាប់យកទៅតម្កល់នៅក្នុងចូលឡាមនីចេតិយដ្ឋានសួគ៌តរសពថ្ងៃបានថ្វាយអ្នកប្រព្រំយកគ្រឿងសក្ការៈគ្រឿងស្បង់ជាពលដែលអាត្មាថាយកចេញពីផ្កាឈូកត្រាស់ដបងមិញណាដែលដោះដបងយកមកថ្វាយព្រះអង្គផងក៏ស្លៀកស្បង់ជាពលហ្នឹងកាន់បាតហើយក៏បានឲ្យសពុតមកគូទៅដែលខ្លះស្បង់ជាពលនៅសពុតមកគូឲ្យទៅព្រំហ្នឹងព្រំហ្នឹងយកទៅតម្កល់ទុកនៅឋានព្រំទុំសពថ្ងៃហ្នឹងទៅដាក់នៅទូស័កចេតិយហ្នឹងថ្វាយគុំទៅឥឡូវហ្នឹងដល់ព្រះអង្គបួសហើយចេញនិយាយពីសមអូយសមយកមនុស្សរូបស្អាតនោះដល់ទៅរូបស្អាតត្រូវស្បង់ជាពលស្ទីបាតទៅបិណ្ឌអីណាក៏ពិឆោឡោមើលដែរយីលោកអ្នកបួសក៏ស្អាតម្លេះបិណ្ឌបិណ្ឌទៅដល់នគររាជគ្រិស្តពួកអាមាត្យស្អើលទទួលស្ដេចព្រះអង្គហើយព្រះអង្គឃើញអ្នកបិណ្ឌបាតមួយមិនដឹងជាស្អីទេវតាក៏មិនដឹងកន្ធប់ក៏មិនដឹងនាគក៏មិនដឹងព្រំក៏មិនដឹងមកបិណ្ឌបាតរបស់យើងនោះស្អាតណាស់កុំនិយាយមែនទេលួចបើគួចមើលឃើញមែនហៅមកយីឯងមកពីណាក៏ស្អាតម្លេះហើយមកបានដឹងសួរពូជពងទៅពូជស្ដេចដូចគ្នាពុំវិសាខត់ថាណែកុំបាត់ទៅបួសទៅអីមកមកកលរៀងមកយើងចែកនគរឲ្យពាក់កដាលហេខ្ញុំព្រះអង្គមិនចង់បានរីសម្បត្តិចង់ទៅបួសអញ្ចឹងទៅបួសទៅទៅប៉ុន្តែឥឡូវបើណែឯងបានធေါ်មកប្រោសខ្ញុំមុនគេណាក៏សន្យាថាអញ្ចឹងទៅថាបើបានសម្រេចធေါ်នឹងមកប្រោសពុំវិសាមុនគេប៉ុន្តែដល់សម្រេចធေါ်មិនក៏មិនប្រោសពុំវិសាទៅប្រោសបញ្ញវគិមុនអានឹងទៅឲ្យលោកអាចារ្យដោះស្រាយពុទ្ធបរិស័ទដល់តែអញ្ចឹងទៅស្រាប់តែណោនិយាយពីពួកហោរាពួកព្រាមទាយព្រាមខ្លះយំព្រាមខ្លះយំនឹកស្ដាយអញហើយបើនៅទៅតាន់ព្រះអង្គឥឡូវមិនតាន់ទៀតអញទៅដល់ថ្ងៃស្លាប់ក៏ស្លាប់ទៅអស់ទៅចោលព្រះអង្គហើយដូចជាកាលទេវិលតបោះហើយនោះដែលទៅជាជីតននេះនោះយំសោកស្ដាយណាស់ឃើញថាខ្លួនមិនតាន់ព្រះអង្គនេះនឹងស្លាប់ចោលអញ្ចឹងក៏ឲ្យកូនកូនទៅបួសទៅបណ្ដាកូនកូននោះមកបួសមកបួសទៅបានគ្នា5នាក់ជាបញ្ញវគិហ្នឹងដើម្បីឲ្យតាន់ព្រះអង្គព្រះអង្គត្រាស់ដឹងអញ្ចឹងទៅក៏មកពង្រើព្រះអង្គព្រះអង្គព្យាយាមទៅរៀនជាមួយនឹងឧត្តកតបោះនិងអឡារតបោះរៀនរៀនគ្រូអស់ក្បួនបរៀនលែងកើតសួរសួរតច្រកមើលទៅមិនកើតទេចំណេះគ្រូអស់ប៉ុណ្ណឹងទៅទៀតទៅស្វែងរកធម៌បញ្ញវគិភិក្ខុទាំង5ហ្នឹងមិនទាន់ភិក្ខុទេអូនៅជួយបំរើបំរើព្រះអង្គសាលបងអត់ចង្ហាន់អត់អីសពបែបយ៉ាងដល់ទៅអស់ទៅឲ្យមិនក៏អត់ស្លាប់ញោមញោមមនុស្សយើងអត់អត់ហូបបាយមួយអាទិត្យក៏រស់ដែរឲ្យទៅគេចូលសរោមិនអញ្ចឹងញោមណាប៉ុន្តែស្រាវជ្រាវព្រះអង្គទៅទេវតាបញ្ចូលសរោមកឲ្យតាមរូមទេវតាយកគ្រឿងទឹកមកបញ្ចូលតាមរូមទាំងអស់តាមរូមយើងតាមរូមនឹងបញ្ចូលឲ្យព្រះអង្គព្រះអង្គចេះតែនៅរស់រស់មិនងាយស្លាប់សោះហើយកាលពីហ្នឹងណាមាន3សន្តានមួយសន្តានធូរល្មមមួយសន្តានដែលពាក់កដាលមួយសន្តានទៀតតាំងមែនតែនពេលយកកដាលអាត្រៀបទៅអង្គុយកដាលវាលអាល្ងាខ្លាំងទៅអង្គុយកដាលវាលអាក្តៅខ្លាំងទៅអង្គុយហាក្តៅពេលយកទៅទៅសម្រានដូចឆ្អឹងខ្មោចយកបលាសម្រានមិនខ្ចីស្ដីញោមសម្រានសម្រានរហូតស្មៅដោះជុំវិញហ្នឹងមានអាកូនសត្វនោះមកធ្វើសបុកពាត់ជុំវិញព្រះអង្គក៏មានណាពួកក្មេងគោក្មេងក្របីក្មេងខ្វៀលឈាមទៅគប់ព្រះអង្គលេងគេថាដូចមនុស្សឈួតគឺមាត់ក្មេងកអីអ្នកមួយទៅតែដេកគិតតែអង្គុយគ្មានស្ដីគប់ដឹងដីលេងយ៉ាងម៉េចក៏ព្រះអង្គថាអីហើយសត្វខ្លះមកធ្វើសបុកពងនៅកលៀតព្រះអង្គហ្នឹងក៏លញាស់កូនបដៅកូនទៅបាត់ទៅព្រះអង្គនៅតែសម្រាននៅចឹងទៅក៏មិនបានសម្រេចផងចុះត្រាំទឹកត្រាំត្រាំមិនក៏មិនសម្រេចជាយាមអត់ដង្ហើមអត់ដង្ហើមក៏មិនសម្រេចទៀតសោយស្មៅសោយស្មៅមិនសម្រេចទៅអាចគោស្វាយគោក៏នៅតែរកធន់ឃើញទៀតគិតចុះគិតឡើងសាកល្បងអត់បាយហ្មងអត់បាយអត់មែនតែនទៅបានទេវតាខ្លាចស្លាប់ចេះតែបញ្ចូលគ្រឿងទឹកមានទេវតាខ្លះថាព្រះអង្គស្លាប់ហើយយកតំណែងទៅទូលដល់សធោតនៈសធោតនៈឯនោះក៏នឹកថាខ្លាចក្រែងណែព្រះអង្គនឹងស្លាប់ប៉ុន្តែមិនជឿទេថាព្រះអង្គនឹងមានឫទ្ធិប្រកែណាមិនងាយស្លាប់និយាយពីនាងពំពីណាញោមយើងហៅតាមថាប្រពន្ធណាដឹងតែប្តីមកបួសចឹងអត់បាយឆានតែមកហូបបួសពនាងធ្វើដូចឆានដល់ពេលថ្ងៃនិងពេលព្រឹកឯងល្ងាចអត់ដែរហើយពេលល្ងាចបើព្រះអង្គនៅឆានភេសជ្ជៈកើតពនាងក៏ភេសជ្ជៈដែរមិនឆានបាយទេព្រះអង្គនឹងមិនហូបអីមិនហូបសុរាមិនប្រព្រឹត្តល្បែងអីផ្ដេសផ្ដាស់ពនាងនឹងកាន់សិលឲ្យដូចព្រះអង្គនៅផ្ទះនោះមែននៅវាំងនឹងក៏ធ្វើឲ្យដូចចឹងហើយដល់តែដឹងថាព្រះអង្គនឹងប្រើសពុតពណ៌លឿងពនាងនឹងប្រើតែពណ៌លឿងដែរអត់ទេធ្វើឲ្យដូចប្តីដល់តែដឹងថាព្រះអង្គទុំនៅដីពនាងអត់ទុំលើគ្រែទេទុំនៅដីដែរសំបីប្តីនឹងមើលមិនឃើញក៏ដោយធ្វើបប្រតិបត្តិឲ្យដូចប្តីដែរទុំនៅតែដីដូចគ្នាចឹងណាញោមដល់ចឹងហើយពុទ្ធបរិស័ទទាំងឡាយស្រាប់តែប្រអិនចុះមកនិមិត្តធ្វើកាន់ចបៃមួយមកដេញទៅពីមុខដេញដេញរត់តឹងតឹងពេកដេញដេញដាច់បាត់ដាក់ខ្សែនោះធូធូដេញទៅខ្ទុយខ្ទុយទៅវាអត់ព្រោះដាក់ខ្សែនោះតឹងល្មមស្រាប់តែដេញទៅលឺព្រោះបានព្រះអង្គមានប្រភ្នោថាអើបើតឹងពេកវាដាច់បើធូពេកវាមិនព្រោះអញ្ចឹងមានតែល្មមបានសោចង្ហាន់វិញចាប់ផ្ដើមដើរបិណ្ឌបាត់សោចង្ហាន់វិញ បញ្ញវគិភិក្ខុកំពុងតែពង្រើពង្រើងាប់ថាអូចប់ហើយអត់បាយប៉ុណ្ណឹងបានធေါ်ផងដល់មកឆានងានវិញគ្មានតែបានសម្រេចអីទេតោះពួកយើងលែងពង្រើទៅគ្មានប្រត្រាស់គ្មានតែអីទេដើរចេញទៅលែងពង្រើទៅទៅព្រៃយសីបតនៈនិទាយវ័នបាត់ទៅព្រះអង្គនៅតែមកអង្គឯងប្រាប់ទៅព្រះអង្គដើរបិណ្ឌបាតបិណ្ឌបិណ្ឌទៅមកដល់កន្លែងមួយនោះក្រុមដើមជ្រៃជ្រៃក្រឹមគង់នៅក្រុមដើមជ្រៃនិយាយពីដើមជ្រៃហ្នឹងអ្នកតានៅនឹងបកែនាងប្រជាតានោះជាកូនរបស់កហបតីនោះមានទ្រព្យសម្បត្តិច្រើនអត់មានកូនសោះមកបែបនថាបើបានកូនមួយនឹងយកទាំងវាយមកថ្វាយស្រាប់តែបានកូនមកយកសកលបុត្រនឹងកូននឹងឯងបានយូរហើយប៉ុន្តែដល់នឹកទឹមនឹកឃើញរៀបគ្រឿងបណ្ណាតាយកមកថ្វាយឥឡូវដល់ព្រះអង្គត្រាស់យកសកលបុត្រនឹងកំឡោះទៅហើយចឹងក៏បានឲ្យត្រីបំរើនឹងទៅបោះកន្លែងហ្នឹងដើម្បីរៀបតំណែងថ្វាយលាមន់លាកគេហៅថាលាបំណន់ណានាងត្រីបំរើកាន់បោះមកដល់ក៏លេចឃើញព្រះអង្គកំពុងតែគង់នឹងស្អាតយ៉ាងហ្នឹងអាយ៉ាទេវតាចុះមករត់វឹងទៅវិញប្រាប់នាងវិជាតានាងឲ្យលឿនឡើងទេវតាមកអង្គុយចាំរួចស្រេចទៅហើយអាព្រះអង្គទៅថ្វាយឥឡូវទេវតាណាតាមកអង្គុយចាំយើងហ្នឹងឯនោះក៏រៀបបានញោមយកអាទឹកដោះគោយកមកធ្វើជាទឹកដាំបាយប៉ុន្តែទឹកដោះគោហ្នឹងយកអាគោ1000យកទឹកដោះគោ1000យកមកបញ្ចុកគោ100អាគោ100ហ្នឹងបានយកមកបញ្ចុកទឹកយកអាទឹកដោះហ្នឹងមកបញ្ចុកគោតតទៀតបានអាទឹកដោះសុទ្ធហ្នឹងយកទឹកដោះហ្នឹងមកដាំធ្វើបាយជាមធុបាយយ៉ាឆ្ងាញ់ណាស់ញោមពូជបាន49បំលូទៅបាយហ្នឹងដាក់មកយកមកថ្វាយដល់ព្រះអង្គមកដល់ទៅក៏បានថ្វាយអង្គមនឹកអរគុណណាស់លោកអ្នកតាពីផ្ដាអរិយជ្រាយហើយមិនដែលឃើញមុខថ្ងៃនេះឃើញស្អាតយកទៅមែនទែនស្អាតណាស់ព្រះអង្គថាណែអាត្មាមិនមែនអរិយទេអាត្មាមិនមែនទេវតាអរិយជ្រៃទេហើយក៏មិនមែនទេវតាទេអាត្មាអ្នកបួសតាឃើញភ័យខ្លាចភ័យរត់មកបួសហើយបើចង់ចង់ជ្រះថ្លាមានទធាថ្វាយមកប្រគេនទទួលបានថ្វាយមកទទួលបានអញ្ចឹងបើមានទធាថ្វាយចុះនាងហ្នឹងយកមកថាថ្វាយទៅហើយបើអញ្ចឹងថ្វាយព្រះអង្គហ្មងទៅថ្វាយព្រះអង្គហើយក៏ត្រឡប់ទៅវិញព្រះអង្គពូចង្ហាន់នឹងឆានបាន49បំលូតយកមកទៅប៉ិនគ្រាប់ថ្នោតឆានតល្អឆានអស់ទៅញោមមានកម្លាំងស្រាប់តែលើកអាភិកនាងនឹងថ្វាយនឹងទៅដាក់ក្នុងទឹកមាត់ទឹងនិរញ្ជរានៅទៅថ្ងៃហ្នឹងញោមទឹងនិរញ្ជរាហ្នឹងប៉ុន្តែរីញោះហើយរីនំដុំនៅកដាលកដាលស្ដីខ្សាច់កន្លែងនោះគេដាំទៅស្ពៃក្បែរទៅនឹងជាតានោះសតិកាស្ពៃគេដាក់សពថ្ងៃដល់ចឹងទៅដាក់ភិកនឹងចូលទឹកថាបើអាត្មាអញបានត្រាស់មែនសូមឲ្យភិកមិនដែលប្រជះទឹកចិត្តទៅប្រឡែងទៅឆាំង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 ទៅទៅហ្មងលិចពុកញោមមកនោះទៅដល់ទៅតាភិកជាជំនាន់មុនពុទ្ធជំនាន់មុនលន់គ្រើងកាលឲ្យប្រែខ្លួនម្ដងទៅយីបានត្រាស់ម៉ងទៀតហើយសិលមិញត្រាស់ម៉ងឥឡូវត្រាស់ម៉ងទៀតហ៎អភិពលនាងនឹងអាយុវែងណាស់នោះដល់ចឹងទៅបានព្រះអង្គដឹងត្រាស់ហើយឆ្លងចឹងទៅត្រូវលិចឆ្លងទៅញោមជួបសោថយព្រាមតាមផ្លូវដែរសោថយព្រាមហ្នឹងប្រគេនស្បូវព្រះអង្គ8ក្តាប់អ្នកចូលស្បូវអាស្បូវហ្នឹងគេយកមកធ្វើដបូលហ្នឹងព្រះអង្គកាន់ស្បូវហ្នឹងទៅត្មងហ្នឹងគេប្រគេនស្បូវយកស្បូវទៅដល់ក្រោយមកខាងហ្នឹងប្រហែលចម្ងាយ200ម៉ែត្រពីមាត់ទឹងនិរញ្ជរាមមានដើមពោមួយហើយផ្ទះនាងហ្នឹងទៅគិតពីដើមពោហ្នឹងទៅកន្លែងផ្ទះនាងវិជាតាប្រហែល3គីឡូដល់ពុទ្ធបរិស័ទប្រហែលជា1គីឡូជាងអីចឹងណាហើយបើគិតទៅកន្លែងផងទុករកិរិយាប្រហែល3គីឡូហើយបើគិតពីដើមពោនោះមកមាត់ទឹងប្រហែល200ម៉ែត្រអាហ្នឹងបើគិតតាមឯកសារជំនាន់មុនហើយបើយើងអ្នកទៅមើលផ្ទាល់ហ្នឹងញោមមានឯកសារគេទៅថតមកច្រើនណាដល់ដល់ព្រះអង្គមើលទៅខាងលិចដើមពោនេះគឺមិនតំណងដីចំហែងក្រហមមកខាងជើងដើមពោនេះគឺមិនតំណងមកខាងកើតឃើញដីរៀបល្អយកស្បូវមកក្រាលទៅហ្នឹងណាក្រាលពុបប្រាប់ទៅផុសបលាំងមកទៅហ្មងដោយសារបារមីព្រះអង្គចិត្តគ្រប់ព្រះអង្គឡើងគង់លើបលាំងហ្នឹងអោះមិនបានបើមិនបានត្រាស់មិនបាច់ចុះឲ្យរីងខ្ទេចអស់ហ្មងសាច់ស្បែកឆ្អឹងហ្នឹងគ្រាន់តែប៉ុណ្ណឹងមានតែតាមចាញ់ព្រះអង្គដំបងចុះមកទៀតញោមមកលើកតបមករបងបណ្ដាលឲ្យ9ប្រការធ្វើភ្លៀងធំព្រះអង្គនៅតែមិនចុះធ្វើភ្លៀងធ្វើព្យុះធ្វើភ្លៀងមកសុទ្ធល្ងើភ្លើងធ្វើភ្លៀងមកសុទ្ធតែផេះក្តៅធ្វើភ្លៀងមកសុទ្ធតែពីណែពីគ្រឿងបហាធ្លាក់សុទ្ធតែផ្លែកបិតផ្លែបថាលេងមកឲ្យបហាព្រះអង្គនៅតែព្រះអង្គមិនចុះធ្វើឲ្យនឹងអាប់ទិសងឹតអីសពយ៉ាងទាំងអស់ធ្វើឲ្យផ្ទះបាញ់ពេញមេឃអីសពយ៉ាងនៅតែព្រះអង្គមិនចុះដល់ចឹងទៅបានមានឹងមកចាច់ចាល់គេថាមានឹងគេលេះប៉ុន្តែមែនទេញោមមានឹងបានត្រាស់ជាពុទ្ធដែរតាពុទ្ធទី4រាប់ពីពុទ្ធយើងទៅពុទ្ធប្រពីព្រះវិហាទី1ទៅទី2រៀងមកព្រៀងទី3ប្រសិទ្ធទីកោសលទី4ញារាជរាជនឹងបានត្រាស់ជាពុទ្ធឈ្មោះធម្មសាមីញោមមិនមែនជាកលេសទេគឺជាតួទេវបុត្រទេវតាដល់ចឹងទៅបានព្រះអង្គនេះយកមាគេយកសាក្សីគេថាគេបលាំងនឹងជារបស់គេឲ្យចុះចេញទៅព្រះអង្គថាណែមានអីជាសាក្សីថាណែបរិវារនេះជាសាក្សីដឹងលឺឲ្យចុះព្រះអង្គឯងថាបលាំងនឹងជារបស់ព្រះអង្គមានអីសាក្សីកាលព្រះអង្គធ្វើទៀនព្រះអង្គជ្រោចទឹក អញ្ចឹងយើងអញ្ចឹងដែរបើយើងធ្វើទៀតយើងជ្រោចទឹកយកជ្រោចទៅលើដីយកដីជាសាក្សីព្រះអង្គថាមានដីនេះជាសាក្សីបានជាពេលហ្នឹងក្នុងរឿងកំណាតានាងកង្ហិញពធរនីងើបឡើងមកច្បោកសក់កើតជាទឹកមាននោះចាញ់បកបាក់បកខ្លោបខ្លាចវ័នទាព្រះអង្គសូមទោសទៅនោះញោមប៉ុន្តែដល់តែ3ដាចាញ់ហើយនៅកូនកូនទាំង3មិនព្រមចាញ់ទេតែងខ្លួនមកធ្វើឲ្យព្រះអង្គនឹងវក់ទៅនឹងកាមគុណទៀតនៅតែព្រះអង្គមិនវក់ព្រះអង្គក៏ពិចារណាធម៌តាំងពីល្ងាចទៅដល់តែចិត្តភ្លឺត្រាស់ហ្មងទៅត្រាស់ដឹងជាពុទ្ធដឹងសពដឹងគ្រប់ទាំងអស់ញោមឲ្យត្រាស់នឹងក្នុងថ្ងៃ15កើតខែពិសាខក្នុងថ្ងៃពុទ្ធនឹងថ្ងៃហ្នឹងចំត្មងថ្ងៃពុទ្ធដូចគ្នាទៀត15កើតខែពិសាខទៀតដូចណាស់ពេញបរមីហ្នឹងហើយប្រសូតនោះថ្ងៃពុទ្ធដែរថ្ងៃប្រសូតនោះថ្ងៃពហោះពេញបរមីដែរបើឆ្នាំច15កើតខែពិសាខដែរហើយដល់ពេលត្រាស់ដឹងក៏15កើតខែពិសាខនិព្វានទៅវិញក៏15កើតខែពិសាខដែរខែហ្នឹងអស់ចាអញ្ចឹងដល់ចឹងទៅញាតញោមមកក៏ក្រៅរំពើកញាប់ញ័រអស់ប្រឡាមហាព្រឹទ្ធិទីស្រាប់តែចេញភ្លេងទឹកទៅហឹងពេញមេឃទេវតាចូលចិត្តយកភ្លេងទឹកមកថ្វាយព្រះអង្គហើយពពួកព្រំនឹងឯងនាំគ្នាស្រែកជាយខោថាព្រះអង្គត្រាស់ដឹងព្រះអង្គឈ្នះមីហើយព្រះអង្គឈ្នះមីហើយទេវតាវាយភ្លេងចឹងណាញោមក៏ដែរហើយចំណែកនាគនោះយកទឹកមកព្រាចទេវតាព្រំខ្លះរួយផ្ការួយពួកព្រំរួយផ្កាទេវតាលេងភ្លេងឲ្យក៏ក្រឹកអើងកងនិយាយពីដើមឈើណាក៏មានដើមផ្កាចេញមកដែរដើមផ្កាឈូកធំធំផុសចេញពីលើមកស្រាប់តែផ្កាពីបោះនឹងធ្លាក់ឲ្យរាយពេញអាកាសមកតែហ្មងហើយញោមមកសត្វដែលខ្វាក់ភ្នែកស្រាប់តែភ្លឺសត្វដែលបាក់ជើងស្រាប់តែដើរបានមួយខណៈហ្នឹងហើយមនុស្សចង់ធ្វើដំណើរទៅណាទៅណាដល់ភ្លាមទឹកសមុទ្រស្រាប់តែផ្អែមទាំងអស់នៅណាកំពុងបើកកប៉ាល់បើកសពៅកដាលសមុទ្រដល់គោលដៅទាំងអស់គ្នាមួយផ្លែតហ្នឹងភ្លើងរੂកក៏ភ្លឺដែរថ្ងៃហ្នឹងនរកងឹតក៏ភ្លឺដែរអស់ចាណាស់ក៏ក្រាច់រំពើញាប់ញាប់ភ្លុំទាំងឡាយអោនអោនលំទោនជួយឲ្យពព្រះអង្គក្រាច់ទឹកក្រាច់ដីផ្ទះគ្រប់ទិសទាំងអស់ហេតុហ្នឹងបានយើងធ្វើពិធីពុទ្ធាពិសេសហ្នឹងយើងលេងភ្លេងហើយយើងថ្វាយផ្កាថ្វាយទឹកអីសពយ៉ាងហ្នឹងពួកនេះថ្វាយទឹកពួកព្រំថ្វាយផ្កាពួកទេវតាថ្វាយភ្លេងបានយើងយកភ្លេងមកលេងតាមហ្នឹងភ្លេងទឹកថ្វាយដល់ព្រះអង្គតាំងពីកាលនោះម្លេះព្រះអង្គត្រាស់ដឹងពិតប្រកបហើយញោមមកក៏បានផ្សព្វផ្សាយធម៌ញោមកណាអញ្ចឹងត្រាស់ដឹងហ្នឹងយើងគោរពដល់រឿងពុទ្ធប្រវត្តិហើយអញ្ចឹងថ្ងៃហ្នឹងញោមចេះដឹងរឿងពុទ្ធប្រវត្តិអាត្មាថាធម៌ហ្នឹងមិនពិបាកស្ដាប់ទេបើប្រកែស្ដាប់ហើយយកទៅនិយាយតាមបានហ្មងអញ្ចឹងព្រះអង្គត្រាស់ដឹងដល់តែត្រាស់ទៅនឹកឃើញចង់ទៅប្រោសនៅពំពិសាមិញហ្នឹងប៉ុន្តែពំពិសាហ្នឹងប្រោសមិនទាន់បានទេព្រោះព្រះអង្គហ្នឹងជឿងប់ទៅលើចដលទាំង3ហ៎អញ្ចឹងធ្វើម៉េចកាច់ចដលហ្នឹងឲ្យបានទៅបានប្រោសពំពិសាបានហើយដើម្បីប្រោសចដលទាំង3ហ្នឹងធ្វើម៉េចតតែមានកម្លាំងខ្លាំងឲ្យមានសេនាច្រើនសិនបង្កើនកម្លាំងដើម្បីបង្កើនកម្លាំងទៅធ្វើម៉េចត្រូវប្រោសពិខុឲ្យបានច្រើនសិននឹកឃើញបញ្ញវគិបើអញ្ចឹងប្រោសបញ្ញវគិមុនគេត្រង់ទៅនឹកប្រោសទៅហើយមិនទាន់ទៅអត់ទៅនៅគង់ស្ងៀមទៅស្រាប់តែព្រមចុះមករតនីមិនក៏បានបងព្យាយាមថាចង់ឲ្យបានត្រាស់ជាពុទ្ធនឹងចម្លងសត្វទេសនាប្រោសសត្វដល់បានត្រាស់មិនក៏ប្រុងសម្ដែងធម៌ប្រោសសត្វហើយមិនក៏ដាក់ប្រតិថាលែងសម្ដែងវិញថាពិបាកទីមួយធម៌ព្រះអង្គពិបាកគេយកមកស្ដាប់ពីងាយយល់អត់បខំឧបមាថាបើចង់មានទ្រព្យឲ្យធ្វើទានបើចង់រកទីមានកុំលួចគេហាហើយបើចង់កុំឲ្យគេជេរយើងយើងកុំជេរតហើយចឹងដល់ឲ្យវាសិតតែផ្ទុយមនុស្សមនុស្សខ្លះលោភលួចលាក់ហ្នឹងដើម្បីចង់មានប៉ុន្តែដាំពូជក្រទុកជេរគេបង្អាប់គេចង់ក្រណាប៉ុន្តែហ្នឹងដាំពូជអន់ទុកចឹងពិបាកស្ដាប់ម្យ៉ាងទៀតគេកំពុងតែជឿសាសនាព្រំងប់ទៅហើយបើព្រះអង្គសម្ដែងគេមិនជឿដែរបានតំងោចាំឲ្យព្រំមករតនីបានព្រំហ្នឹងដូចព្រំនៅមុខចឹងរតនីមិញហ្នឹងក៏គេហៅថាសហមតីព្រំនឹងឯងមករតនីឲ្យព្រះអង្គសម្ដែងធម៌ទេសនាហើយចឹងបានយើងយកទំនៀមទម្លាប់នឹងមកសហមតីព្រំនឹងមករតនីប៉ុន្តែព្រំជំនាន់ព្រះនោះមិនមែនស្រីចឹងឯណាញោមណាបើដល់ថ្ងៃនេះព្រំស្រីអាហ្នឹងគ្រាន់តែតំណាងទេញោមសហមតីព្រំហើយបើសហមតីព្រំមែនរតនីព្រះទៅបើដល់ថ្ងៃនេះព្រំស្រីមិនបានរតនីព្រះទេរតនីអាត្មាដែរទៅវិញតែចឹងព្រំដែរអរតនីទៅបានព្រះអង្គចេញទៅសម្ដែងពីព្រោះគេកំពុងតែជឿព្រំឥឡូវបើព្រំទៅមកជឿព្រះដែរទៅហើយរឿងអីគេមិនជឿតាមទៅប្រោសបញ្ញវគិបញ្ញវគិឃើញទៅព្រះអង្គទៅអត់យកចិត្តទុកដាក់ទេហូមកនោះមកនោះអ្នកលោកលុនពីដើមថាអត់ចង្ហាន់ថាឲ្យត្រាស់ឥឡូវមកគ្មានត្រាស់យើងបាច់បាញ់គុំមិនអង្គុយស្ងៀមកុំកុំអើពើកុំទទួលមកអង្គុយធ្វើឲ្យទៅព្រះអង្គមកដល់ហើយគេមិនអើពើប៉ុន្តែបារមីព្រះអង្គខ្លាំងតែប្រធ្វើឲ្យគេទុកចិត្តមិនបានទេពុកស្ដាច់ដែរឬទុកចិត្តមិនបានទេព្រះអង្គមិនគុំក្រាលអាសនៈថ្វាយបដ ாய் បានព្រះអង្គសម្ដែងប្រាប់ថាតថាគតបានយល់ដឹងថយអញ្ចឹងណាត្រាស់ដឹងណាពីកន្លងមកតថាគតមិនដែលថាតថាគតត្រាស់ដឹងទេឥឡូវតថាគតដឹងហើយដឹងច្បាស់ហើយបានសម្ដែងឲ្យស្ដាប់ទៅសម្រាប់ម្ដងមួយម្ដងមួយទៅអញ្ញាក៏ដឹងសម្រាប់មុនគេក៏សម្រាប់ធម៌ទៅញោមចាប់ពីពេលនឹងមកក៏ផ្សព្វផ្សាយធម៌នឹងគ្រប់រហូតដល់ទីកន្លែងណាសត្វណាលំបាកនឹងក៏ព្រះអង្គតាមទៅជួយសម្ដែងធម៌ជួយស្រោចស្រង់សពបែបយ៉ាងដល់តែប្រោសបានសាវកច្រើនអញ្ចឹងទៅក៏ប្រជុំសាវកឲ្យសាវកនឹងទៅជួយសម្ដែងធម៌ ហើយដល់ទៅទៅញោមព្រះអង្គក៏បានទៅប្រោសជាដល់ទាំង3ហ្នឹងដើម្បីប្រោសពំពិសាជាដល់ទាំង3ហ្នឹងគាត់តែខ្លាំងណាស់គេគាត់តែមានពោះមានមាណោះហើយព្រះអង្គទៅនោះគេមិនជឿគេមិនគោរពព្រះអង្គណាមកយប់ឡើងព្រះអង្គមកថ្វាយអង្គមប្រព្រំមកថ្វាយអង្គមហើយគេសួរព្រះអង្គថាណាគេភ្លឺម៉េចព្រះអង្គថាអូនឹងប្រព្រំនឹងព្រះអង្គអូគាត់នេះគាត់បើមែនមានព្រះអង្គមកថ្វាយអង្គមប៉ុណ្ណាប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដូចអញណាដល់យប់ឡើងប្រព្រំមកថ្វាយអង្គមទៀតអីចុះភ្លើងអីភ្លឺនោះថាភ្លើងប្រព្រំបកែមែនព្រមមកថ្វាយអង្គមប៉ុន្តែប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដូចអញណាមនុស្សមាននេះនៅចឹងអត់មានគិតអីទេគិតតែថាខ្លួនអញបកែជាងគេរហូតអត់គិតពីកម្រិតរៀនខ្លួនរៀនបានប្រមាណអស់សភៅប្រមាណបានសាលាប្រមាណថ្នាក់ប្រមាណអត់គិតទេគិតតែថាទៀមដល់អញអត់បានដល់យល់ដឹងទៅសភៅមកក្បាលចេះមិននឹងចប់ឈានសមាបត្តិមិននឹងចប់ផងនៅតែព្រះអង្គមិនអរហន្តដល់អញទៀតនៅតែកាត់អញ្ចឹងឲ្យព្រះអង្គទៅដេកទៅខ្ទមកន្លែងរួមមានពោះនេះដល់ឲ្យពោះខំតែមកព្រះអង្គទៅចាប់ពោះដាក់បាតយកមកឲ្យមើលនៅតែមិនជឿទៀតដល់អញ្ចឹងទៅបានព្រះអង្គបន្ទន់វាតៈយូរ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 បានព្រះអង្គសម្ដែងទៅបានគេជឿព្រះអង្គមែនក៏សុំបួសទៅចូលទៅសុំបួសបានជាសាវកព្រះអង្គដែរបានពំពិសាក៏មកមកដល់ពំពិសាឆ្ងល់ពីសាមណានឹងឯងគ្រូអញមួយណាធំជាងមួយណាគេអត់ចង់ថ្វាយគុំព្រះទេតាំងអុចតាំងអាមាត្យអីទាំងអស់ហ្នឹងក៏មិនងាយថ្វាយគុំព្រះទេគេមកគោរពចិត្តដល់ហើយណាអូរវេលកាសបៈនទីកាសបៈនិងយាកាសបៈអត់ព្រមថ្វាយគុំព្រះទេបានព្រះអង្គចង់ជំរះមន្ទិលពួកពំពិសានៅតែឆ្ងល់ថាព្រះនឹងឯងគ្រូអញមួយណាធំជាងបានព្រះអង្គគិតថាមានតែថាឲ្យអ្នកកាសបៈទាំង3នឹងដឹងខ្លួនទៅឯហ្នឹងគេបានសម្រេចអរហន្តហើយដឹងភ្លាមញោមដាំដងថ្មោទៅលើមេចុះក៏ឡាប់កពស់ណាកពស់ណាចុះមកដល់ក្រឹបថ្វាយអង្គមព្រះអង្គមកសាលូតដាំដងថ្មោទៅទៀតរឹតបកែចឹងចុះមកដល់ថ្វាយអង្គមព្រះអង្គពំពិសាឃើញអស្ចារ្យប្រហែលគ្រូអញមកគោរពព្រះនឹងដែរហើយចឹងអញក៏គោរពតាមទៅបានថ្វាយអង្គមនោះបានគោរពជាប់ប្រោសពំពិសានឹងបានអូហែរឿងរៀងរៀងរៀងមកបានបានភិក្ខុ60អង្គប្រោសយុសកលបុត្រមួយទៀតអីចឹងទៅនឹងសម្លាញ់របស់យុបាន60អង្គប្រជុំភិក្ខុឲ្យជួយទៅសម្ដែងធម៌ប្រោសឲ្យជួយទៅព្រះអង្គថាម៉េចព្រះអង្គថាអ្នកទាំងឡាយចូលទៅសម្ដែងធម៌ណាចរថតិចវេចារកម្មភោជនេតាយៈភោជនេសុខាយៈលោកានុកម្មបាយៈអខាយៈហេតាយៈសុខាយៈមេអេកេនទេអកមិដ្ឋទេតតិកវេអតិកលយានំមជ្ឈិកលយានំបរិយសានកលយានំសត្វសត្វញ្ញាណកេវលៈបរិបណ្ណំប្រាមចារយ៉ាងបកាសេថៈថាអញ្ចឹងអត់មានវែងឆ្ងាយទៅទៀតថាឲ្យភិក្ខុទាំងឡាយត្រាច់ពីកម្មចរិតគឺនិគមនឹងជនបទរាជធានីទីផ្សេងផ្សេងទៅទៅព្រោះសត្វខ្លះគ្នាមានបញ្ញាដែរប៉ុន្តែបើយើងមិនបានទៅសម្ដែងធម៌ឲ្យគេស្ដាប់គេអត់បានស្ដាប់គេស្លាប់ទៅទៅរួបប្រែតវិញហើយសត្វខ្លះគ្នាគ្នាមានបញ្ញាប៉ុន្តែដល់បានយើងស្ដាប់សម្ដែងធម៌ឲ្យស្ដាប់គ្នាយល់ដឹងដូចស្រុកភូមិយើងអញ្ចឹងញោមណានិយាយខ្លះគាត់ផងមានសទ្ធាប៉ុន្តែមិនដែលឮធម៌ដល់ទៅឮម្ដងគាត់ជ្រះថ្លាគាត់ចេះធ្វើបុណ្យហ្មងអញ្ចឹងបានព្រះអង្គឲ្យទៅកុំថាចិត្តកុំថាឆ្ងាយទៅទៅហើយកុំដើរផ្លូវមួយពីរអង្គទៅផ្លូវមួយទៅហ្មងទៅទៅសម្ដែងធម៌តថាគតក៏ទៅសម្ដែងធម៌ដែរចែកគ្នាទៅបានចែកចែកទៅរហូតដល់ព្រះអង្គបរិនិព្វានព្រះអង្គបរិនិព្វានបាត់ទៅបានណែធម្មនិសោកចាត់ចែងផ្សាយសាសនាទៀតបានអត់រថេនិងសោនថេយកសាសនាមកផ្សាយដល់ស្រុកយើងហ្នឹងស្រុកយើងហ្នឹងសាសនាមកដល់ក្រោយព្រះអង្គបរិនិព្វាននេះមកដល់គេមិនដែលឃើញលោកផងសោនថេនិងអត់រថេមកតាមទូកពីផងពាត់កាប់ស្ងប់ហ្នឹងញោមមកដល់ចែកដល់អរិយទឹកក៏វាចេះតែលងលេងកូនក្មេងចាប់យកកូនក្មេងកូនក្មេងលងទឹកសមុទ្រហ្នឹងនិយាយតាថាប្រកបពីមានអរិយទឹកចាប់ក្មេងបើអញ្ចឹងទេឲ្យឲ្យយាមឲ្យយាមមកស្លាប់រាល់ថ្ងៃពេកអរិយទឹកឡើងមកចាប់អរិយទឹកមកថ្ងៃនេះលោកពីរអង្គមកដល់ស្រុកខ្មែរយើងមកតាមសពៅគេមិនដែលស្គាល់លោកញោមមកឲ្យប្រកេះតងល់តងល់ឲ្យគ្នាលឿងលឿងមួយអរិយទឹកមកហើយមួយអរិយទឹកហើយគ្នាមកកបិតបថៅដើរលំពេងវងពាត់ជាប់ពាត់លោកជាប់ផងចាក់អរិយទឹកកម្រុតទៅណាអរិយទឹកលោកគាត់ថាទេអាត្មាមិនអរិយទឹកទេអាត្មាអ្នកបួសមកផ្សាយសាសនាបាននិយាយសម្រួលបញ្ចូលគេទៅបានជាជឿទៅក៏បាននាំគ្នាថ្វាយខ្លួនជាឧបាសកឧបាសិកាកសាងវត្តអារាមតតមកកសាងវត្តកំពង់អសីកសាងវត្តស្លាវត្តស្នោវត្តតិចហឹមដោយសប្ថ្ងៃចឹងទៅកើតមានពុទ្ធសាសនាតាំងពីកាលនោះមកហោហែមកចឹងមកញោមណាហើយចឹងទៅហើយមានសាវកដទៃទៀតទៅសម្ដែងធម៌ប្រោសកន្លែងខ្លះទៀតមានសាវកម៉ងនោះទៅចូលព្រៃតែទៅដល់ឃើញព្រាមម៉ងទៅព្រាមនោះស្អប់ពួកអ្នកនេះសួរឲ្យតែឃើញលោកសួរនោះបាញ់សាន់បាទលោកថាយីណែឯងឈ្មោះអីបានថាអញ្ចឹងអើខ្ញុំកណាឈ្មោះអរិយៈអ្នកបាញ់សត្វហ្នឹងហើយតែឃើញលោកសួរនោះបាញ់បាទបានលោកថាណែអ្នកអរិយៈហ្នឹងគេមិនធ្វើបាបគេធ្វើបុណ្យណាឯងអរិយៈអីចឹងមិនសមទេណាឯងដឹងណាបន្តិចទៀតស្លាប់ហើយណាតែមិនខំធ្វើបុណ្យស្លាប់ចោលអត់មានបុណ្យណាឯងបានកើតជាមនុស្សទេអញ្ចឹងទោះរកទីពឹងអញ្ចឹងទីពឹងស្អីទៅណែទីពឹង3ពុទ្ធពធប្រសងហ្នឹងទីពឹងទៅពុទ្ធទាំងករណងកចាមីតាមករណងកចាមីសង្ឃាករណងកចាមីទិញតែប៉ុណ្ណឹងឲ្យចាំទៅក៏បានតាមគូបានជាមនុស្សវិញដែរឯហ្នឹងទិញឲ្យចាំហ្មងបានសត់ហើយទៅណាបានធေါ်ប៉ុណ្ណឹងដែរទៅផ្ទះវិញនិយាយពីម្ដាយក្មេងឯងកូនចុះមកទទួលសត្វចាប់ទៅមកដល់ម៉ែអើយថ្ងៃហ្នឹងអត់បានសត្វទេបានតែធေါ်3ម៉ាត់ហ្នឹងយកមកធ្វើទីពឹងនិយាយហ្នឹងមិនចូលចិត្តណា លាត់ខោសពុតគាត់ទៅចោលមុខមិនបាច់ទេអញឲ្យឡើងផ្ទះទេបើមិនបានសត្វអីអញអញឲ្យឡើងផ្ទះអញផ្ដាច់កូនទៅវិញឲ្យឆាប់យករបស់លោកណាទៅឲ្យលោកនោះវិញហើយណែយកមកប្រគេនលោកថាលោកម្ចាស់បល័យហ្នឹងម៉ែយកឲ្យប្រគេនលោកម្ចាស់វិញហឺមិនមែនរបស់អាត្មាទេអាត្មាឲ្យបានតែទទួលវិញទទួលអត់បានក៏យកទៅព្រះហ៎មានព្រះណាទៀតព្រះនៅវត្តចេតពុនអូនៅវត្តចេតពុនឯណានោះឡើយឯនោះដើរចងល់ដើរតាមផ្លូវហ្នឹងទៅដល់អូយកទៅថ្វាយព្រះវិញតែថ្វាយគេមកឡើងផ្ទះដើរទៅតាមផ្លូវញោមធម្មតាស្រុកយើងមនុស្សយើងនឹងវាមានប្រែណាមនុស្សច្រើនណាញោមណាប៉ុន្តែយើងមើលមិនឃើញដល់តែគេឲ្យយើងឃើញឃើញយើងរត់យើងថាខ្មោចលងហើយតាមពិតមានខ្មោចឯណាលងទេខ្មោចនឹងឯងគឺពួកអមនុស្សពួកប្រែនឹងមុខវាអាក្រក់ស្រាប់តែថ្ងៃហ្នឹងឲ្យគាត់ឃើញហ្មងដើរទៅមកក្រុមឃើញស្រីស្រីសាទក្រាបមកក្រុមយកសក់ហ្នឹងយកមកបានខ្លួនអត់មានកាយភ្នាក់ប៉ុន្តែមានបាយហូបហើយស្រីស្រីហ្នឹងក៏សួរថាណែឯងទៅណាអាយកធម៌ទៅឲ្យព្រះអើណែឯងជួបព្រះសួរខ្ញុំផងខ្ញុំនឹងធ្វើកម្មអីបានកើតមកជាតិនឹងមានបាយហូបប៉ុន្តែអត់មានកាយស្លៀកដើរទៅមកក្រុមទៀតជួបអ្នកកាប់គ្នាអ្នកកាប់គ្នានោះថាខ្ញុំនឹងកើតជាកន្ធប់នឹងកាប់គ្នាមករហូតនេះអានកើតជាអាមនុស្សនឹងកាប់គ្នាហើយមួយអាទិត្យបានជប់តែម្ដងទេគាត់ពីនឹងកាប់គ្នាតែរហូតចឹងមកពីអីដើរទៅមុខទៀតឃើញតម្រៃទីតបលាហូរឈាមលហាចទីស្មៅចេះកើតទីស្រុកជើចេះកើតដើរទៅមុខទៀតឃើញពស់ស្លាន់មួយដេកនៅដបោកដើរទៅមុខទៀតទៅដល់នគរតូចមួយឃើញស្ដេចនោះស្ដេចថាខ្ញុំណែនឹងចេះតែរត់ចេញមួយឆ្នាំបើមិនរត់ចេញទេវាចេះតែគ្រួចង្អែកើតដល់នគរអញ្ចឹងរត់ចេញពីនគរមួយខែកន្លះខែតើមានរឿងអីនោះសួរព្រះខ្ញុំផងបរោះនឹងបានទៅជួបព្រះទៅក៏បានឲ្យធម៌ទៅព្រះមិនទាន់ឲ្យផងស្ដាប់ធម៌ទេសនាព្រះអង្គសម្ដែងទៅកើតជាមនុស្សហើយខំខំបុណ្យណាញោមស្រុកមនុស្សយើងនឹងស្រុកកសាងហើយបើយើងកសាងបាបគេចោះឈ្មោះចូលក្នុងបញ្ជីយមរាជហើយមុខក៏ទៅនរកប្រែដែរហើយបើយើងកសាងបុណ្យមុខក៏បានឋានសួគ៌បានជាមនុស្សឡើងវិញហើយអញ្ចឹងយើងបរោះនឹងស្ដាប់យូរជ្រះថ្លាសមាធិ7លបងស្វាយខ្លួនជាបាសក់ពេលនឹងហ្មងម៉ែមកឡើងផ្ទះក៏ហើយទៅក៏បានសួរតំណែងនឹងចប់សពគ្រប់ទៅក៏បានយករឿងរ៉ាវនឹងយកមកប្រាប់ដល់អ្នកម្ចាស់សួរនឹងវិញនិយាយពីស្ដេចដែលចេះតែរត់ចោលនគរហ្នឹងមកពីជាតិមុនហ្នឹងខ្លួនឯងដុតព្រៃមិនចេះខមាទោសសត្វទេដុតសម្លាប់សត្វដល់ទាំងរស់ទាំងរស់ដល់អញ្ចឹងសត្វដល់វាក្តៅក្រហាយវាដាក់ទំនាយឲ្យអញ្ចឹងទៅបានជាមួយឆ្នាំទៅរត់ម្ដងហើយអញ្ចឹងមកពីណាដុតព្រៃដុតដោយទាំងសត្វទាំងអស់ហើយអញ្ចឹងយើងមិនដុតព្រៃយើងសុំខមាទោសផងណាមិនដុតសត្វទេដុតតែព្រៃទេតាពេលថាតាវិទ្យាកាយតោស្ដេចនឹងជ្រះថ្លាអញ្ចឹងថ្វាយខ្លួនកាន់7 8បកគលរាជឲ្យបរោះនឹងបរោះនឹងឡើងទៅរាជបានកូនក្រមុំស្ដេចនឹងទៀតគេលែងឲ្យចូលផ្ទះប៉ុន្តែបានសមាធិសិលបានឡើងស្ដេចទៅមកមកដល់អាពស់ស្លាន់នេះពស់ស្លាន់ហ្នឹងស្លាប់ទៀតព្រះអង្គថាស្លាន់ហ្នឹងទៅថៃជាតិមុនគាត់កប់កំណប់ទៅដល់អាស្លាន់ហ្នឹងស្លាប់ទៅហើយកាយដបោកនឹងមើលឃើញកំណប់មែនក៏ធ្វើបន់ឲ្យស្លាន់ទៅសល់ប្រហែលយកកំណប់ហ្នឹងមកអ្នកណាមិនជឿគេជ្រះថ្លាមើលក៏ដែរទៅថៃជាតិមុនឥឡូវកើតជាពស់ស្លាន់មែនហើយសួរពីតម្រៃហ្នឹងទៀតចុះហេតុអីក៏ស៊ីតបលាគេថាតម្រៃហ្នឹងជាតិមុនធ្វើអ្នកកាត់ក្តីឲ្យគេឲ្យទៅណាឲ្យលុយពឺទៅគេឲ្យឈ្នះហ្មងគ្មានគិតរកខុសរកត្រូវហើយធ្លាក់ទៅនរកទៅប្រែតអស់កាលយូរណាស់ឡើងពីនរកប្រែតមកកើតជាតម្រៃហ្នឹងពីអីអាការទេពីពីហ៊ានទៅស៊ីអារបស់ផ្អែមផ្អែមឆ្ងាញ់ឆ្ងាញ់រីរុះធ្វើបាបចុកពោះឥឡូវអញ្ចឹងណាញោមណាក្តៅពោះអញ្ចឹងពីបានអាបលាហូរជាងបលហាចរាល់ថ្ងៃបានតម្រៃនឹងដឹងខ្លួនទៅក៏ថ្វាយខ្លួនជាបរិវារឯពួកអ្នកកាប់គ្នារហូតនោះនិយាយពីគាត់ហ្នឹងពីជំនាន់ដើមគេឲ្យឈប់ក្នុងមួយអាទិត្យគេឲ្យស្ដេចឲ្យឈប់មួយថ្ងៃឲ្យសមាធិ7ប៉ុន្តែគាត់ហ្នឹងគាត់បញ្ជុលមន់រហូតអត់ឈប់ទេដល់ថ្ងៃស្ដេចឲ្យឈប់គ្រាន់តែឈប់មិនសមាធិ7ទេគ្រាន់តែឈប់មិនបញ្ជុលមន់អញ្ចឹងតាំងពីកើតដល់ស្លាប់ជីវិតគាត់គឺបញ្ជុលមន់រហូតបានគេកើតឡើងជាប្រែតគេឲ្យកាប់គ្នារហូតហ្នឹងមួយអាទិត្យឈប់បានតែមួយថ្ងៃហើយស្ដេចគេចេញឲ្យឈប់ដូចថ្ងៃហ្នឹងគេសាកបូជាចឹងគេឲ្យឈប់គ្រប់សាលាគ្រប់ស្ថាប័នឲ្យធ្វើហើយចង់សូត្រអីទល់ភ្លឺមិនក៏សូត្រចុះច្បាប់គេលើកលែងគេយោគយល់ក្នុងក្នុងរដ្ឋធម្មនុញ្ញគេការពារហើយចឹងយើងអាចធ្វើការនឹងបានទាំងអស់ព្រោះស្ដេចបើកចិត្តអោះដល់អញ្ចឹងគាត់នឹងអត់បានអីបានកើតទៅជាអមនុស្សនឹងឯងនាងប្រែតមកក្រុមនោះទៀតជាតិមុនលួចខោអាវគេលួចខោអាវគេបានកើតជាប្រែតអត់ខោអាវស្លៀកដល់អញ្ចឹងទៅបានបាយហូបដោយសារដាក់ចង្ហាន់លោកបានម្ដងហើយយើងក៏ដែរហើយអញ្ចឹងយើងទាំងអស់គ្នានឹងបានស្ដាប់ធម៌អញ្ចឹងទៅនឹងអត់តបផ្សាយសាសនាស្រាប់តែគោរពដល់បជន80ក៏គ្រប់នឹងចូលបរិនិព្វានទៅបរិនិព្វានក្នុងថ្ងៃជាយាងទាពេញបរមី15កើតខែវិសាខនឹងដែរហើយចឹងបានយើងនឹកឃើញធ្វើបុណ្យវិសាខបូជានឹករឿង3ហ្នឹង។